ចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំនៅគ្រូបាត់ស្ដាចានឹងអីចឹងការពីវីដេអូមុនអ្នកគ្រូបានធ្វើវីដេអូតាក់ទងនឹងជំងឺសេមន់នៅលើប្រាប់តពូចរបស់ស្ត្រីចានឹងអីចង់ឲ្យស្ត្រីគាត់ចេះស្វែងយល់ដើម្បីកុំឲ្យជំងឺនោះវារីករាលដាលធ្ងន់ធ្ងរចាពួកអីវាពិបាកក្នុងការព្យាបាលមែនតើណាហើយក៏វាងាយឆ្លងទៅដល់ជំងឺមហារីកផងដែរចាឥឡូវនេះអ្នកគ្រូធ្វើប្រធានបទតាក់ទងនឹងជំងឺសេមន់នៅលើប្រាប់តពូចបរោះវិញម្ដងចាអញ្ចឹងបងបងបរោះក៏យើងត្រូវតែកត់សម្គាល់ដូចគ្នាចាគាត់ប្រុសគាត់ងាយស្រួលក្នុងការមើលឯងដោយសារឲ្យប្រាំតបពុជរបស់គាត់គឺអត់ពិបាកឬក៏អត់មានសភាពរញ៉េរញ៉ៃដូចខាងស្ត្រីឯងចាអញ្ចឹងបងប្អូនទាំងគ្នាអាចមើលវីដេអូនេះបានគឺច្បាស់ច្បាស់តែម្ដងចាសម្រាប់បងបងប្រុសគួរតែស្វែងយល់មកក្នុងលក្ខខណ្ឌណាមិនប្រកដីឬក៏មានដោះសាច់ណាដែលយើងគិតថាប្លែកចាបងប្អូនទាំងគ្នាត្រូវតែមកជួបពេទ្យជំនាញដើម្បីឲ្យគេដើម្បីទទួលការប្រឹក្សានិងទទួលការព្យាបាលក្នុងករណីបងប្អូនទាំងអស់គ្នាកើតជំងឺនឹងណាអូខេអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺដើម្បីចែកជូនដល់បងបងបរោះដែលមិនទាន់កើតផងដែរចាដោយហេតុផលអីគឺចង់ប្រាប់ថាជំងឺសេមន់របស់បរោះនេះណាគឺយើងមានវ៉ាក់សាំងសម្រាប់ការពារចាហ្នឹងឯងបងបងជាច្រើនគាត់តែងតែលើថាវ៉ាក់សាំងការពារមហារីកមាត់ស្បូននឹងចាក់បានតែស្ត្រីឯងចាដោយសារខាងបរោះមានមាត់ស្បូនដើម្បីមហារីកក៏ប៉ុន្តែបរោះក៏គាត់អាចមហារីកអើយឡើងចាគាត់អាចមហារីករនលាមួកចាឬក៏អាចមហារីកផ្សេងផ្សេងដូចគ្នាដែរចាអញ្ចឹងតាក់ទងនឹងជំងឺសេមន់គេហៅថា genital wart នេះគឺវាកើតឡើងដោយមានរោគ HPV លេខ6លេខ11ចាហ្នឹងឯងដែលបង្កទៅជាជំងឺសេមន់នឹងឯងចាហើយបើសិនជាក្នុងលក្ខខណ្ឌបរោះដែលគាត់ឆ្លងមានរោគ HPV 16 18នេះគឺក៏គាត់អាចប្រឈមមុខនឹងជំងឺមហារីកលឹងផងដែរចាបើសិនជាសម្រាប់បងបងភេទទី3ចាគាត់អាចសាររួមភេទនៅរុនលាមួកហើយគាត់កើតនៅជំងឺសេមន់នឹងដោយមិនបានព្យាបាលដែរក៏គាត់ងាយនឹងឆ្លងចាមហារីកនៅរុនលាមួកផងដែរចាហ្នឹងឯងអញ្ចឹងគឺជាហេតុផលដែលខ្ញុំចង់ចែករំលែកវីដេអូនេះហើយបងបងបរោះបានយល់ដើម្បីថាឲ្យបងបងបរោះចេះរកវ៉ាក់សាំងការពារទាំងអស់គ្នាសម្រាប់អ្នកដែលមិនទាន់កើតឬក៏បងបងដែលមានកូនជាបរោះចាមានក្មេងក្មេងផផវ័យជំទង់ចាដែលគាត់ប្រឈមមុខនឹងការកើតជំងឺសេមន់នេះខ្លាំងមែនទែនចាអញ្ចឹងសូមសំណូមពរឲ្យប៉ាឬក៏ម៉ាក់ចាមានកូនប្រុសមិនថាកូនស្រីអាចយកគាត់ដើម្បីចាក់វ៉ាក់សាំងការពារជំងឺសេមន់ឬក៏ការពារជំងឺមហារីកផងដែរចាពួកអីអត់ខ្វល់ថាបរោះឬក៏ស្ត្រីតែឆ្លងមេរោគហ្នឹងគឺការរេចាខនថាយូទូទៅគេចែកម្លេចតែទៅមហារីកស្បូនណោះចាអញ្ចឹងបរោះក៏អត់សូវខ្វល់ខ្វាក់សូវបារម្ភទេក៏ប៉ុន្តែជំងឺសេមន់នេះខ្ញុំឃើញថាបងបងប្រុសប្រុសឬក៏ក្មេងក្មេងផផក៏ចាញ់កើតច្រើនមែនតែនចាអញ្ចឹងគឺជាផលវិបាកមួយដែលធ្វើឲ្យជំងឺនេះឆ្លងទៅមនុស្សម្នាក់ទៅមនុស្សម្នាក់គឺបានងាយចាហើយវាពិបាកក្នុងការព្យាបាលរសារវាកើតហើយគឺកើតទៀតចាអរគុណ